ជាបន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុងឡង់បិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកលោកតាតតទៅនេះសូមអញ្ជើញតាមដានស្ដាប់នៅមេតិការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ពីរដ្ឋធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងស្រីនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននូវកម្មវិធីផ្សាយសម្រាប់ថ្ងៃអង្គារ7កើតខែពិសាឆ្នាំរកានៅភាសាពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី2ខែឧសភាគ្រិស្តសករាជ2013 ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានលោកជុនច័ន្ទបុត្ថានិងមិនវិលមកប្រទេសកម្ពុជាវិញនោះទេគណៈកម្មាធិការជាទីប្រចាំការបោះឆ្នោតស្នើប្រព័ន្ធផ្សព្វផ្សាយផ្ដល់ម៉ោងស្មើគ្នាឲ្យគណៈបកនយោបាយអំឡុងពេលឃោសនាបោះឆ្នោតអត្តបទចំណេះដឹងទូទៅស្ដីអំពីអង្គការជីណូណាភាគទី81 ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅកិច្ចពិភាក្សាតកមូលស្ដីអំពីលក្ខណៈសម្បត្តិអ្នកនយោបាយភាគទី1 លោកជុនច័ន្ទបុត្រានិងមិនវិលមកប្រទេសកម្ពុជាវិញនោះទេលោកឈឹមគឹមត្រីរាយការណ៍ជូនព័ត៌មាននេះវិទ្យុអេស៊ីសេរីអះអាងថាលោកជុនច័ន្ទបុត្រនឹងមិនវិលមកប្រទេសកម្ពុជាវិញនោះទេការអះអាងរបស់វិទ្យុអេស៊ីសេរីគឺស្របពេលដែលតុលាការក៏ហៅលោកជុនច័ន្ទបុត្រចូលបំភ្លឺថ្ងៃអង្គារនេះនាយករងវិទ្យុអេស៊ីសេរីផ្នែកភាសាខ្មែរលោកហួតវុធីហៅជុនច័ន្ទបុត្រនឹងមិនវិលត្រឡប់ទៅប្រទេសកម្ពុជាវិញទេបន្ទាប់
ការធ្វើបានវិជ្ជាអាស៊ីសេរីបកស្រាយនៅក្នុងសេចក្ដីថ្លែងការណ៍ថាអញ្ញាធរហាក់មានបំណងយកករណីលោកជុនច័ន្ទបុត្រធ្វើជារឿងនយោបាយខណៈការបោះឆ្នោតកាន់តែខិតជិតមកដល់ពលតេការយកឃើញបែបនេះវិជ្ជាអាស៊ីសេរីក៏ប្រួយបារម្ភថាសវត្ថិភាពរបស់លោកជុនច័ន្ទបុត្ររបស់ប្រទេសកម្ពុជាមិនអាចធានាបានឡើយប៉ុន្តែនៅព្រឹកថ្ងៃទី2ខែឧសភាឆ្នាំ2017នេះលោកដូវីតប៊ុលមេធាវីរបស់លោកជុនច័ន្ទបុត្របានទៅកាន់សាលា
ลูกจุนยันบดมันอาโจบมพลือตามในกาก่อหายในปีนิบานเตตุยยังนะลูกไม่ถือมันไอบัญชีนุเตธามูลหายดาวไว้ได้ลูกจุนยันบดมันโปร่งโจบมพลือตามในกาก่อหายสมานตะเกยยันตุลากาโยเคยท้าลูกจุนยันบดมันบันล้อมครูนอย่างคอชบัตโจตะจุบมันเร่งในสกามจุนกันนับปะส่งบัญชีในขนมปุนธนีกีไปซ่อเปรียญญาบัญชัดตกลงจุนยันบดท้าที่จุนสงสัยขนมดำหน้าเรื่องรอยสกัดไอประกาศได้พูดกับฮอตมันล้อมครูนโจบมธนีกีตำนางรีคณะปะส่งบัญชีปีรู้คือลูกใส่มูสกุลนั่งลูกลองรี แนะนำลงจนยันบดเตยจิมวยเปโจดสู่สุกต้องแน่จอบคมขนมปนตินีกีไปซ่อตำนางรีคณะปะสงกชีพปีรู้คือลูกใส่มูสกุลนั่งลูกลองรีแนะนำลงจนยันบดเตยจิมวยเปโจดสู่สุกต้องแน่จอบคมขนมปนตินีกีไปซ่อตำนางรีคณะปะสงกชีพปีรู้คือลูกใส่มูสกุลนั่งลูกลองรี
គណៈកម្មាធិការជាទីប្រចាំការបោះឆ្នោតស្នើប្រព័ន្ធផ្សព្វផ្សាយផ្ដល់ម៉ោងស្មើគ្នាឲ្យគណៈបកនយោបាយអំឡុងពេលឃោសនាបោះឆ្នោតលោកសុកសានជម្រាបជូនរព័ត៌មាននេះគណៈកម្មាធិការជាទីប្រចាំការបោះឆ្នោតស្នើប្រព័ន្ធផ្សព្វផ្សាយចែករំលែកឬជួលម៉ោងរបស់ខ្លួនឲ្យបានស្មើស្មើគ្នាទៅគណៈបកនយោបាយក្នុងថ្ងៃឃោសនាបោះឆ្នោតដោយថាដើម្បីគោរពគោលការណ៍ស្មើភាពគ្នា តាមប្រដ័យទិនរបស់កោចបោការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4និងប្រព្រឹត្តទៅនៅថ្ងៃទី4ខែមិថុនាយុទ្ធនាការឃោសនារកសម្លេងឆ្នោតនឹងត្រូវធ្វើឡើងរយៈពេល14ថ្ងៃចាប់ពីថ្ងៃទី20ខែឧសភាដល់ថ្ងៃទី2ខែមិថុនាក្នុងសន្និសីទសារព័ត៌មាននៅស្នាក់ការកណ្ដាលក្នុងរាជធានីភ្នំពេញនាថ្ងៃទី2ខែឧសភានេះអគ្គលេខាធិការកោចបោលោកទេពនិថាលើកឡើងថា នៅថ្ងៃឃោសនាបោះឆ្នោតក៏ជបមានគោលការណ៍បែងចែកម៉ោងផ្សាយឲ្យគណៈបកនយោបាយនីមួយៗដែលបានចុះឈ្មោះប្រគួតប្រជែងមានឱកាសស្មើគ្នាក្នុងការបង្ហាញពីគោលនយោបាយរបស់ខ្លួនទៅកាន់ម្ចាស់ឆ្នោតលោកទេពនិថាបានទៀតថាអំឡុងថ្ងៃឃោសនានោះម្ចាស់ស្ថានីយ៍ទាំងអស់គួរតែគោរពគោលការណ៍នេះដោយចែករំលែកម៉ោងផ្សាយឬជួលឲ្យគណៈបកនយោបាយទាំងអស់ បានស្មើគ្នាជិះវៀងផ្ដាល់ម៉ោងផ្ដាច់មុខឲ្យគណៈបកនយោបាយណាមួយដោយដែលម្ចាស់ស្ថានីយ៍ខ្លះកំពុងដំណើរការនៅពេលនេះបើតាមលោកទេពវិថាគិតត្រឹមថ្ងៃទី2ឧសភានេះមានតែមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យ CCIMT ដែលបានផ្ញើលិខិតជាផ្លូវការមកកាន់កោចបោពីព័ត៌មានផ្ដាល់ម៉ោងផ្សាយដោយឥតគិតថ្លៃដល់គណៈបកនយោបាយទាំង12ដែលបានចុះឈ្មោះប្រគួតប្រជែងការបោះឆ្នោតឃុំសង្កាត់ខា
ដែលគឺមួយថ្ងៃផ្សាយពីដងក្នុងមួយដងមានរយៈពេលប្រាំពីរនាទីកន្លះក៏ចុបបកបានអំពាវនាវផងដែរដល់ស្ថានីយ៍ផ្សាយទាំងអស់គួរពន្យារការជូនដំណឹងទៅក៏ចុបបើខ្លួនមានបំណងចង់ផ្ដល់ម៉ោងផ្សាយឬជួលដោយថាដើម្បីឲ្យក៏ចុបបមានពេលជូនដំណឹងទៅគណៈបកនយោបាយដែលបានចូលរួមប្រគួតប្រជែង ខ្ញុំសុកសានវជុខ្មែរប៉ុស្តិ៍ KPR រីការពីភ្នំពេញស្ដាប់វិជុខ្មែរប៉ុស្តិ៍លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីថ្មីស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជា ចាស់ព័ត៌មានដែលរៀបរៀងដល់នាងខ្ញុំនាពេលនេះសូមចាប់តែត្រឹមប៉ុណ្ណេះចាស់លំដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចំណេះដឹងទូទៅស្ដីអំពីអង្គការជីណូណាភាគទី81 យួនហាណូយមានគម្រោងការផ្លាស់ឈ្មោះរដ្ឋធានីភ្នំពេញនិងខេត្តនានាអស់ចាមែនគ្រាន់តែយទៀងបញ្ជាក់ថាគាត់ជាជនជាតិយួនភ្លាមក៏មានអនុភាពដល់ខ្លាំងក្លាស្រាប់តែអង្គការអេស៊ីអររត់ខ្វែងដៃខ្វែងជើងបញ្ចេញឡានរងរវ៉ាមួយគ្រឿងបមកទទួលយួនខ្លាំងក្លាយដឹកនាំចេញពីឋានរួលលោកកៃឈ្មោះទៅជំរំអិនដាប់ប៊្យូ9ជាបន្តនៅលើឡានមានយួនខ្លាំងក្លាយពីគ្រួសារទៀតអង្គុយរងចាំជាស្រេច ពេលនោះប្រជាជនខ្មែរដែលកំពុងត្រូវរងគ្រោះដោយបដួយដេញបាញ់សម្លាប់លោកក្រឡេកឃើញជនភៀសខ្លួនទាំងដប់នាក់មានវាសនាមានឡានរងរវ៉ាមកទទួលក៏រត់ឈូឆរនាំគ្នាមកសួរព័ត៌មានចង់ដឹងថាធ្វើយ៉ាងម៉េចបានជាមានឡានមកដឹកនាំចេញពីសមរភូមិយ៉ាងនេះប៉ុន្តែពធ្វើអើយយួនខ្លាំងៗទាំងដប់នាក់នេះឈប់ចេះនិយាយខ្មែរទៅហើយគ្រប់គ្រប់គ្នាក្រវីក្បាលរួចឆ្លើយថាមិនដឹងមិនដឹងឡាននេះមានភ្នាក់ងារអេស៊ីអូ២នាក់ បើកបរចាក់ចេញពីកន្លែងគ្រោះថ្នាក់នេះទៅឡានកំពុងបើកបរយ៉ាងលឿនទៅមុខនិយាយទៀងឆ្លៀតបង្រៀនកូនទាំងពីរឲ្យចេះពាក្យយួនសំខាន់ៗខ្លះៗដូចជាសុំភ្លើងសុំអុសបើកអង្គបើកបាយទៅបង្គន់ម៉ោង 6:00 ទៅហើយថ្ងៃទី 27 ខែ 6 ឆ្នាំ 1960 លានមកឈប់សំចតនៅជំរំ NW9ភ្នាក់ងារអេស៊ីអូក៏ហៅជនភៀសខ្លួនទាំងដប់នាក់ចុះពីឡាន រួចនាំបណ្ដាទៅប្រគល់ឲ្យលោកសាក់បីជាថៃដែលជាអ្នកទទួលខុសត្រូវជំរំគណៈកម្មការបញ្ជាដល់យួនខ្លាំងៗទាំងដប់នាក់ឈរតាមគ្រួសាររៀងៗខ្លួនគ្រួសារទី1មានតែឪពុកជាអតីតអនុសេនីយ៍ឯកមានកូនស្រីម្នាក់និងកូនប្រុស 2នាក់
ទាំងអស់គ្នាមានសម្បល់ខ្មៅបន្តិចគណៈកម្មការចាប់អារម្មណ៍សង្ស័យថាជាខ្មែរក៏ចាប់ផ្ដើមធ្វើតេស្តសួរគេសាកសួរពីសោតយ៉ាងល្អិតល្អន់ប៉ុន្តែជាវាសនាល្អណាស់គ្រួសារនេះទើបមកពីស្រុកត្រាំងកម្ពុជាក្រោមទាំងឪពុកទាំងកូននិយាយភាសាយួនដូចយួនគ្រួសារទី២មានម្ដាយនិងកូនស្រីពីរនាក់តូចៗប្តីរបស់គាត់ជាអតីតសាស្ត្រាចារ្យភាសាខ្លួនទៅនៅប្រទេសបារាំងមុនគាត់និយាយភាសាយួនគ្មានទាស់គ្មានទាល់ ចំណែកកូនស្រីពីរនាក់តូចៗគណៈកម្មការគ្មានសាកសួរអ្វីទេលោកដោះគ្រួសារយាទៀងមានអនុសេនីយ៍អាយយួនខាងត្បូងម្នាក់ឈ្មោះវ៉ាន់ខាញ់ស្ម័គ្រចិត្តសុំសួរព័ត៌មានព្រោះវាលឺថាយាទៀងមកពីស្រុកត្រាកូវដែលជាស្រុកកំណើតរបស់វាដែរពេលនោះយាទៀងឆ្លើយតាមសំណួរថាគាត់កើតនៅឃុំភឿកហ៊ីងស្រុកត្រាកូវខេត្តកូវឡុងឆ្លើយបានប៉ុណ្ណឹងក៏រញ៉េរញ៉ោបន្តទៅទៀតឡើងកើត ព្រោះបារម្ភចំពោះកូនប្រុសដល់8ឆ្នាំនិងកូនស្រីដល់5ឆ្នាំដែលមិនចេះភាសាយួនមួយម៉ាត់សោះវ៉ាន់ខាញ់អង្អើលខ្នងយាទៀងលួងលោមថាសុំម៉ែកំភៃយើងមកដល់ជំរំNWU9ហើយយើងរួចទុកវេទនីហើយខ្ញុំសន្យាជួយឧបត្ថម្ភម៉ែខ្ញុំកើតនៅឃុំតាប់សុនជាប់ព្រំដែនភឿកហ៊ីងដែលខ្ញុំស្គាល់ច្បាស់ណាស់ដូច្នេះខ្ញុំសួរម៉ែមួយម៉ាត់ទៀតថាតើម៉ែនៅភូមិណាខ្ញុំកើតនៅភូមិត្រាម វ៉ាន់ខាញ់ស្រាប់តែអស់សង្ស័យក៏ឈប់សួរត្រឹមនឹងខាញ់ក៏បណ្ដាយាទៀងនឹងកូនទាំងពីរទៅកាន់ឃ្លាំងតម្កល់អីវ៉ាន់ដែលអង្គការមនុស្សធម៌ផ្ដល់ឲ្យចែកឆ្នាំងចានស្លាបព្រាកន្ទេលមុងភួយរួចដំតកាន់កន្លែងមួយទំហំ2ម៉ែត្របួនជ្រុងមានតែដំបូលដីផ្ទាល់ដីប្រកល់ឲ្យម៉ែកូនយួនខ្លាំងៗសំណាក់នៅជំរំ NWU9 ឋិតនៅលើទឹកដីកម្ពុជានៅក្នុងព្រៃដាច់ស្រយាលជាប់ស្នាមផ្លួស ដែលរាជការថៃជីកសម្រាប់សម្គាល់ព្រំដែនខ្មែរថៃជំរំនេះមានផ្ទៃដីប្រហែល2ហិកតាមានទីហានថៃមកកាយសហាយឈរព័ទ្ធជំរំចម្ងាយ5ម៉ែត្រពីម្នាក់ទៅម្នាក់ជនភៀសខ្លួនដែលសំណាក់នៅក្នុងជំរំនេះត្រូវគេចាត់ទុកថាជាជនជាប់ឃុំព្រោះទីហានថៃហាមមិនឲ្យដើរចេញពីជំរំជាដាច់ខាតនៅពេលនោះ ACR សន្និដ្ឋានថាជនជាតិយួននៅក្នុងជំរំនេះមានចំនួនតែ4000នាក់ ដែលឧបត្ថម្ភទំនុកបំរុងគ្រប់បែបយ៉ាងពីសំណាក់សាសនាកាតូលិកក្នុងមួយថ្ងៃចែកបាយម្ហូប2ពេលនិងទឹកចំនួន4លីត្រម្នាក់ជំរំនេះគេចាយតែបារីចំនួនលុយជាច្រើនថ្ងៃទើបដឹងថាមានយួនខ្លែងខ្លាយយ៉ាងច្រើនសំណាក់នៅក្នុងជំរំនេះពីព្រោះយាទៀងតែងតែឃើញសាក់បីជាថៃដែលទទួលខុសត្រូវជំរំតែងតែឆ្លួរប្រកែកយ៉ាងតឹងសរសៃកខំថ្មិញដាក់ភ្នាក់ងារ ពេលគណៈកម្មការហៅធ្វើតេស្តយួនខ្លែងខ្លាយមិនចេះភាសាយួនឡើយយីទៀងក៏លបលួចដើរសួរសុខទុក្ខអ្នកទាំងនោះដល់និយាយភាសាយួនខ្លះខ្មែរខ្លះទើបដឹងថាមានយួនខ្លែងខ្លាយយ៉ាងហោចណាស់ជាង ពួកនេះបាននាំខ្លួនធ្វើជាយួនភៀសខ្លួនទៅជាមួយលុះដល់ឆ្នាំ1979ឆ្នាំ1979ឆ្នាំ1979រត់80ក៏នាំគ្រួសារត្រឡប់មកកាន់ប្រទេសខ្មែរវិញស្រាប់តែភ្ញាក់ព្រោះឃើញយួនហាណូយចូលមករាតត្បាតពេញប្រទេសខ្មែរទៅវិញទើបគ្រប់គ្រប់គ្នាអាចសន្និដ្ឋានថាអង្គការអនាមិកគឺយួនហាណូយពីព្រោះក្នុងឆ្នាំ1979ក្រុមនេះបានឃើញអង្គការអនាមិកសម្លាប់ខ្មែរយ៉ាងវីវក់ដោយផ្ទាល់ភ្នែក ខ្មែរមួយនគរដែលមិនទាន់ដល់វេនស្លាប់ត្រូវអង្គការដេញឲ្យចេញចោលលំនៅដើរទៅដេកពីវាលពីព្រៃអត់បាយអត់ទឹកផ្ទុយទៅវិញពេលជាមួយគ្នានេះយួនហាណូយចូលមកកាន់ប្រទេសខ្មែរប្រមោះអនិកជនយួនមានចំនួន2សែននាក់យកតលាក់ទុកនៅឯប្រទេសវៀតណាមមានឡានមានកាណូតសណ្ដោទូកធំធំជាយ៉ាងស្រួលព្រមទាំងមានទឹកគ្រប់គ្រាន់ក្រុមនេះវិលមកដល់ស្រុកខ្មែរស្រាប់តែជួបប្រទេសកលបិយយួនហាណូយ ប្រាសនេចោផ្លន់បាញ់អាកសម្លាប់យ៉ាងសាហាវកំចាយមួយលើកទៀតដូច្នេះគ្រប់គ្រប់រូបយល់ថាកលបិយរបស់អង្គការអនាមិកនិងយួនហាណូយចេញតែពីប្រភពជាមួយគ្នាគ្រប់គ្រប់រូបគ្មានទីពឹងខកខូចចិត្តអស់សង្ឃឹមក៏នាំគ្រួសាររត់រហូតមកដល់ជំរំនងចាន់មានបំណងចូលកាន់ជំរំខៀវអ៊ីដាងប្រទេសថៃលុះដឹងថា ACR ទទួលជនភៀសខ្លួនជនជាតិយួនជាអតិភិបប្រជាជនទាំងនោះក៏សម្រេចចិត្តយកសញ្ជាតិជាយួនម្តងទៀត ត្រូវតាមពាក្យចាស់ដំណាលថាគ្រូកាច់សិស្សខូចចាស់អត្ថបទចំណេះដឹងទូទៅដែលលោកអ្នកនាងទើបតែបានស្ដាប់នាពេលនេះសូមស្លេះតែត្រឹមនេះសិនថ្ងៃស្អែកនាងខ្ញុំនឹងលើកយកនៅភាគបន្តមកជម្រាបជូនជាបន្តទៀតដូច្នេះសូមអស់លោកអ្នកនាងកញ្ញារងចាំស្ដាប់កុំបីខាន
Sốm chun cách bị phía xa tóc mùn. ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅកិច្ចពិភាក្សាតកមូលស្ដីអំពីលក្ខណៈសម្បត្តិអ្នកនយោបាយភាគទី1ចាសសម្រាប់កិច្ចពិភាក្សានេះសម្របសម្រួលដោយលោកសុវណ្ណធីដូច្នេះសូមឲ្យលោកអ្នកនាងកញ្ញាតាមដានស្ដាប់ដោយតទៅខ្ញុំបាទសុវណ្ណធីសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសទ
ក្នុងបាត់អ្នកនយោបាយបាទវាគ្មានរបស់យើងទី1គឺមានលោកភួងសរ៉ាត់បាទលោកអ្នកនាងជាទីមេត្រីលោកភួងសរ៉ាត់គឺជាអ្នកខ្លំមើលនយោបាយហើយនឹងទី2វាគ្មានរបស់យើងគឺលោកហំវិទូបាទលោកហំវិទូគឺជាអ្នកវិភាគបញ្ហាសង្គមនិងនយោបាយផងដែរបាទជារបស់សូមជម្រាបសួរលោកភួងសរ៉ាត់បាទបាទសូមជម្រាបសួរបាទបាទជម្រាបសួរលោកហំវិទូបាទបាទញ៉ៃសួរបាទបាទប្រិមត្តជាទីមេត្រី នៅក្នុងសង្គមណាក៏ដូចជាសង្គមណាដែររឿងអ្នកនយោបាយតែងតែមានប្រទេសណាក៏ដូចប្រទេសណារឿងយើងមិនអាចថាមិនអាចមានអ្នកនយោបាយហើយមានតែអ្នកដឹកនាំនោះទេអញ្ចឹងហើយបានជាមកប៉ុស្តិ៍លើកឡើងយកមកដើម្បីធ្វើការវិភាគថ្ងៃនេះចង់ដឹងនិងចង់ជម្រាបជូនទៅដល់ប្រិមត្តក៏ដូចជាប្រជាប្រដ្ឋខ្មែរបានដឹងខ្លះថាថាតើ យើងគួរជ្រើសរើសអ្នកនយោបាយបែបណាដើម្បីយកមកបំរើម្ចាស់ឆ្នោតក៏ដូចជាយកមកអភិវឌ្ឍប្រទេសជាតិដើម្បីឈានទៅរកភាពរីកចម្រើនពីមួយអាណត្តិទៅមួយអាណត្តិនោះហើយជាដំបូងខ្ញុំចង់ឲ្យលោកភួងសរ៉ាត់ជួយលើកឡើងថាតើលក្ខណៈសម្បត្តិរបស់អ្នកដឹកនាំបែបណាដែលប្រជាពលរដ្ឋគួរតែជ្រើសរើសយកហើយនឹង គួរតែមើលបាទគួរអ្នកដើម្បីជ្រើសរើសយកមកធ្វើជាអ្នកដឹកនាំក្នុងការអភិវឌ្ឍហើយនិងបំរើទៅដល់ម្ចាស់ឆ្នោតវិញនោះបាទបាទជាកិច្ចចាប់ដើមខ្ញុំបាទភួងសរសើរសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ក៏ដូចជាជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសថ្ងៃនេះកិច្ចពិភាក្សាទុកមូលយើងបានចាប់ដើមដូចជាសប្ដាហ៍មុនចឹងហើយហើយថ្ងៃនេះយើងបានបន្តនៅប្រធានបទថ្មីមួយទៀតដែល ដែលយើងតពីចំណុចនៃពភពបញ្ហាជាតិពភពបញ្ហាជាតិយើងបានលើកមកឲ្យថាមានទី1គឺប្រជាពលរដ្ឋអត់បានស្គាល់មេដឹកនាំដល់ប្រព័ន្ធខ្លួនចំណុចទី2គឺប្រជាពលរដ្ឋអត់បានស្គាល់ខ្លួនឯងហើយចំណុចទី3ថ្ងៃនេះគឺយើងបានបន្តគឺដោយមិនដាច់ហៅថាអ្នកនយោបាយហើយនិងលក្ខណៈសម្បត្តិនៃអ្នកនយោបាយ យើងគិតថាប្រធានបទនេះគឺមានតួនាទីនិងសារៈសំខាន់ណាស់បើនិយាយពីសារៈសំខាន់វិញយើងមិនអាចនឹងរកអ្វីប្រៀបផ្ទឹមបានទេពីព្រោះចំណុចនេះគឺជាចំណុចដែលចំណុចសំខាន់សម្រាប់ប្រជាពលរដ្ឋកម្ពុជាក៏ដូចជាប្រជាណាចក្រកម្ពុជាទាំងមូលគឺថាបើសិនជាប្រជាពលរដ្ឋដែលគាត់ជាម្ចាស់ប្រទេសហើយគាត់មិនបានស្គាល់ថាអ្វីទៅហៅថាអ្នកនយោបាយ គាត់មិនមានលក្ខណៈសម្គាល់លក្ខណៈមើលហើយវិនិច្ឆ័យឲ្យដឹងយ៉ាងពិតប្រាកដទេខ្ញុំគិតថាចំណុចនេះគឺវាមានចំណុចគ្រោះថ្នាក់ខ្លាំងណាស់ដូច្នេះខ្ញុំលើកនេះខ្ញុំបង្ហាញនេះចង់រំលឹកឲ្យដាស់តឿនទៅដល់ប្រិមត្តអ្នកស្ដាប់ក៏ដូចជារួមជាតិឲ្យដឹងថាយើងជាពលរដ្ឋខ្មែរដោយសារប្រទេសយើងបានប្រកាសតាមរបបប្រជាធិបតេយ្យហើយរបបនេះតម្រូវឲ្យប្រជាពលរដ្ឋមានសិទ្ធិពេញលេញនៅក្នុងការធ្វើសេចក្តីសម្
ដែលជាកិច្ចសន្យាប្រវាងគាត់និងអ្នកតំណាងរបស់គាត់ដូច្នេះបើសិនជាគាត់មិនមានលក្ខណៈគ្រប់គ្រាន់នៅក្នុងការមើលឬក៏តាមដានឬក៏ធ្វើសេចក្តីសម្រេចក្នុងការមើលទៅអ្នកនយោបាយឲ្យបានពិតប្រាកដទេខ្ញុំគិតថាចំណុចនេះគឺជាចំណុចគ្រោះថ្នាក់ណាស់សម្រាប់ប្រទេសរបស់យើងចឹងហើយដើម្បីឆ្លើយតបទៅនឹងអ្វីដែលជាវិបត្តិនិងផលវិបាកដែលតែងតែកើតឡើងនៅក្នុងប្រទេសរបស់យើងយើងគិតថាថ្ងៃនេះកម្មវិធីទឹកមូលយើងន
ខ្ញុំសូមលើកអំពីអ្វីដែលប្រជាពលរដ្ឋគាត់យល់សព្វថ្ងៃនៅពេលដែលក្រុមមួយដែលមាន
រចនាសម្ព័ន្ធបែបរដ្ឋបាលមួយហើយគេបានបែបពេញបែបបត់ទៅដាក់ទៅក្រសួងហត្ថលេខាគេបង្កើតបកមួយគេបង្កើតបកមួយមកហើយមានប្រធាននុប្រធានមានរចនាសម្ព័ន្ធឋានដឹកនាំក្រោមៗយ៉ាងមកគេឲ្យឈ្មោះថាជាគណៈបកនយោបាយហើយអ្នកដែលចូលមុខងារជាប្រធានហ្នឹងឯងគេហៅអ្នកនយោបាយអានេះអ្វីដែលប្រជាពលរដ្ឋទូទៅគាត់យល់ឃើញចឹង ហើយការយោបាយនឹងมันតែទេច្រើនសឹងតែ90%នៅក្នុងប្រទេសយើងហើយអញ្ចឹងគេសម្គាល់ថាអ្នកនយោបាយសំដៅថាមេបៈណាគឺថានឹងគេសំដៅថាអ្នកនយោបាយហ្នឹងប៉ុន្តែអ្វីដែលគាត់ចង់អ្វីដែលសំខាន់គឺថាតើគាត់ហ៊ានអះអាងថាអ្នកនឹងជាប្រធានបៈជាអ្នកនយោបាយហ្នឹងសំអាងលើអីហើយតើគាត់តើពេលដែលគាត់អះអាងតើគាត់ស្គាល់ខ្លឹមសារអត្ថន័យនៃអ្នកនយោបាយហ្នឹងហើយឬនៅ អានឹងជាចំណុចអ្វីដែលប្រជាពលរដ្ឋគាត់យល់ណាប៉ុន្តែថ្ងៃនេះយើងមិនសូមទៅអនុលោមឬក៏ឯកភាពទៅជាមួយអ្វីការយល់របស់ប្រជាពលរដ្ឋទេយើងសូមបញ្ជាក់អ្វីដែលកម្មវិធីទឹកមូលយើងបានត្រៀមលក្ខណៈក្នុងការឆ្លើយបំភ្លឺទៅកម្មវិធីពលរដ្ឋដែលយើងហៅថាអ្នកនយោបាយយើងដឹងហើយដើម្បីយើងស្គាល់ទៅអ្នកនយោបាយយើងស្គាល់ស្អីនយោបាយនយោបាយយើងប្រែមកថាគឺជាការដែលស្គាល់អំពីរបៀបនៃការដោះស្រាយបញ្ហាអញ្ចឹង ការធ្វើនយោបាយមានន័យថាគឺជាចម្លើយរីករបៀបនៃការដោះស្រាយបញ្ហាគេហៅថាធ្វើនយោបាយអញ្ចឹងនយោបាយមានន័យថាគឺជាការដោះស្រាយនៅបញ្ហាអ្វីដែលយើងដឹងថារបៀបនៃការដោះស្រាយអ្វីមួយគេហៅថាការធ្វើនយោបាយដូចជានយោបាយទឹកនយោបាយព្រៃនយោបាយសម្បទានស្អីមួយដីធ្លីអីក៏បែបយ៉ាងហ្នឹងសុទ្ធតែជាដំណោះស្រាយនៃបញ្ហា អញ្ចឹងនៅឡាយនៅក្នុងបរិញ្ញាកម្មជាយើងយើងគឺផ្ដោតមកវិញថាកម្មវិធីខាងនេះចង់បង្ហាញថាការធ្វើនយោបាយមានតែការដោះស្រាយបញ្ហាប៉ុន្តែបើដោះនយោបាយគេសំដៅពីបញ្ហារួមគឺដោះស្រាយបញ្ហាជាតិអញ្ចឹងអ្នកនយោបាយជាក់ស្ដែងទៅហៅអ្នកនយោបាយអ្នកនយោបាយគឺជាបុគ្គលដែលស្គាល់ដែលដឹងអំពីរបៀបនៃដោះស្រាយបញ្ហាជាតិគេហៅបុគ្គលនោះហើយគឺអ្នកនយោបាយ มันแม่บุคคลมันดังวิปัญหาจิตมันดังมันสกอร์พิบิบดอสายจิตหายก่อนมาตั้งรุ่นท่านอนุบายอันนั้นคือจิกากระหอกยังเปรย์มันแต่สตาร์ทก็ได้ชุลุ่มจิตแต่สตาร์ทปัจจุบันท่าแต่หากท่านอนุบายคือจะเนี่ยได้สกอร์ปัญหาจิตชบาหายสกอร์พิบิบในการดอสายปัญหาหนุกเกี่ยวกับท่านอนุบายจำนวนนี้จำนวนนี้ตาปอนวิทูมินไซเดียยังอาจจะบังเจ็บบังไทม์อันพีจำนวนอันนั้นมาบังเจ็บ សូមជម្រាបទូបាទសូមអរគុណជាបឋមនឹងបាទហើយទូសូមជម្រាបសួរដល់បងប្អូនប្រិមិត្តទាំងក្នុងនិងក្រៅប្រទេសជាទីគោរពដោយតែខ្ញុំបានធ្លាប់បានលើកឡើងកន្លងមកហើយតកតងទៅនឹងរឿងនយោបាយបងសារ៉ាត់បានលើកឡើងរួចមកហើយបាទតើអ្វីទៅជាអ្នកនយោបាយក៏បានលើកឡើងហើយតែគំនិតខ្ញុំមិនជាខុសពីនឹងទេប៉ុន្តែគាត់ថាចង់បន្ថែមតិចតកតងទៅដល់រឿងនយោបាយនេះគឺជារឿងមួយដែលយើងគួរតែពិចារណាឲ្យបានដដល់ ព្រោះបើសិនបើយើងមិនបានពិចារណាមិនបានគិតមានន័យថាដំបងឡើយយើងតែងតែមានការយល់ច្រឡំចំពោះរឿងនយោបាយហ្នឹងអញ្ចឹងបានថារាល់ពាក្យសម្ដីទាំងអស់ហ្នឹងយើងពិចារណាមើលមកពាក្យមួយពាក្យដែលគេប្រកាសមកនេះតាមពិតវាមានកន្លឹះវាមានហេតុផលច្បាស់លាស់ដូចឧទាហរណ៍ពាក្យថានយោបាយអញ្ចឹងធម្មតាភាសាខ្មែរយើងគឺពាក្យច្រើនស្ទើរតែ70-80%យកមកពីភាសាបាលីអញ្ចឹងទេ នៅពេលដែលយើងកំណត់យល់នៅពាក្យណាមួយគឺយើងត្រូវតែយល់ឲ្យច្បាស់អំពីខ្លឹមសារនៃពាក្យហ្នឹងព្រោះនៅពេលដែលយើងយល់ច្រឡំវាខ្លាយការទៅជាយើងនិយាយទៅច្រឡំបាទដល់ពេលយើងនិយាយទៅច្រឡំវាមិនត្រឹមតែប៉ះពាល់ដល់ខ្លួនឯងទេអ្នកស្ដាប់ហ្នឹងស្ដាប់ច្រឡំក៏គាត់ចេញតាមភាពហ្នឹងគឺខុសទៀតអញ្ចឹងការដែលយើងបញ្ចូលពាក្យមួយមួយឲ្យយល់ច្បាស់គេហៅថាផ្សេងជាអ្នកផ្សេងជាអ្នកហ្នឹងឬមួយក៏ខ្ល
នៅក្នុងច្បាប់នៅក្នុងច្បាប់នឹងគឺថាមុនតែគេបញ្ញត្តិពាក្យមួយមួយនឹងគឺថារដ្ឋសភាគេមានក្រមប្រឹក្សារដ្ឋធម្មនុញ្ញគេមានការធ្វើលក្ខណៈច្បាស់លាស់ណាមានន័យថាតម្រងតពាក្យមួយដូចឧទាហរណ៍តពាក្យវិធានសេនាដូចជាពាក្យថាការរំលោភសិទ្ធដូចជាពាក្យញុះញង់ដូចជាពាក្យបរាគេមួយម៉ាត់ម៉ាត់នេះគឺថា ភាគច្រើននៃពាក្យទាំងនោះគឺថាត្រូវបានគេសម្រិតសម្រាំងខ្លាំងមែនទែនអញ្ចឹងបានជានៅពេលដែលយើងមានបញ្ហាតាក់ទងនឹងរឿងច្បាប់ទាំងអីហ្នឹងយើងតែងតែមានការប្តឹងប្រដៅនេះរហូតដល់ពេលខ្លះបកស្រាយច្បាប់នឹងមិនចេញឡើងទៅដល់ការហៅថាតុលាការរដ្ឋធម្មនុញ្ញជាតិដើម្បីឲ្យបកស្រាយពាក្យហ្នឹងថាពាក្យហ្នឹងកាលណាស្អីដោយសារតែយើងមិនបានយល់អំពីខ្លឹមសារនៃពាក្យអីបានច្បាស់លាស់ដូចឧទាហរណ៍ថាពាក្យថានយោបាយនយោបាយគឺ
มันตรมตาบัญชีบรอดยังจะได้โยกเขาในอรรถมาจำนวนในประเทศจุนเลือนมาจำนวนก่อนเมียนการโยกเขาแต่ตรงในบางฮานโยบายได้โดยเนี่ยปลายคลาสพอเอาโยมในท่าโดยที่นี่ก็ลดสมาคิวลีบอยอิตาลีก็ท่านโยบายคือจิกาสไวน์ยุโรปอำนาจคือจิกาดันดันอำนาจทำไมก็พงรอดบ่าเนี่ยคลาสที่ก็ท่านโยบาย คือจิตศิลปะมายางได้ยืงเตาแต่เทวดาใบอ่านสมรัยตัวดาวขนมและคานามวยหรือเปล่าที่ไอ้ก็บานเลยจังบานจะยืงกาบานเอาอันนี้อยู่ใบสับไทยกวาดมันจุลากระลึงนั่งกวาดแต่เทวดาอยู่ใบกวาดแต่ดาวต่ำหน่ายขี้อันนี้คลาสที่คือท่ากวาดท่านอยู่ใบคือจิตศิลปะในการเทวดาสมรัยโดยปราวิธียังไม่กับบานนั่งบานจะกวาดปราวิธีไอ้กับบานเราใบอ่อยใจชนะดึงอยู่ใบนั่งตลอดผู้ดาวกวาดบานตลอดผู้ดาวกวาดจังปราวิธีไอ้กับบาน จังจำนวนตังนี้คือยืนจองสกัดมูลธาติมุ่ยโดยจะลงสลัดมันเล็กหลังท่าเปลี่ยนธาตุนโยบายคือจีกาได้ยืนเจ็บที่ของการอัศรายปัญหาเฮ้ยเนี่ยนโยบายคือจีเนี่ยได้ดังอันปีกันลึกหรือมือกอบวิธีในของการอัศรายปัญหาเฮ้ยดังปีหรือวิบดอสเสียปัญหาปีหนึ่งบางจังหวะกรมธาตุนโยบายโอเคมวยเทียดแต่ตรงกันนึง และขณะระบบนโยบายหรือก็คนสมบัติบางนโยบายไม่ยังเคยท่านกขนงแต่ยังเออยังไอการปนวิตูวิ่งยังจังสู่ปนวิ่งท่าจำนัดได้ทฤษฎีแต่งปีเดียวเลือกใหม่นั้นยังจังไอปนปุจจะมุ้ยมุ้ยอาชีมาช่วยใบนำไปตลอดกูได้แต่ปนยูยังไม่ได้ยังพูดตัวสนะเนี่ยนั่งได้กดอ่างท่านั่งคือเจียการทุนโยบายตามปัจจัยจึงพูดตัวสนะบางยม วิธีสหายจะดาวโกดาวนี่มีเยอะมั้ยแต่ยังบางยังจะจำทั้งยังสู้ตะเข้าหรือเต้ายังคิมกระทำเบียร์เหมือนเดิมเยอะอายตาปีมวยตะเข้าให้ก็ปัญไตยังเตาเมื่อแต่เลือกคำซาแต่ถ้ากำลังในการอยู่บวกกว่าทั้งเบียร์เจ้าเบียร์เนี้ยรู้มั้ยก็เข้าหรือเต้าเป็นโดยที่หอทายังเฟอร์ดำนาเต้าโอลิมปิกนะยังกระทำยังเฟอร์ดำนาแต่เลือกเต้าหน้าตามเต้าใบระดับหรือก็เต้าสถาปนิสัยยังไงจัง มีในแต่ไม่มีในท่ารอดอนนั่งดีชอบเทวดานั่งก็ยังเทวดาตามเท่านั้นปัญไตแต่ไปยังตัดดอนเรียนเรียนผู้น่าจะรายจ่อไอ้เนี่ยตามเท่าหรือมือกับเรียนการเรียนแต่ตั้งเลยจะไอ้ยังเท่ายังไอ้ปราวิธีซะเซนติสยังเท่าเท่าเซนก็ปัญไตแต่ไปก็ลางมวยบาสันเชียกาเต้านี่ประกอบโดยกาธาเรียนเพียรตรมเท้าประกอบโดยท้อ บ้านมาได้ท้อนั้นคือทางเวียดมีปัญหาปัญไตบ้านสันจีปลากรุบมาโชว์ใบดับใบแต่บ้านสำหรับอำนาจเอามือกับบ้านตัวตัวหนึ่งตีบ้านทัวร์จีเนี่ยทอมในนั้นยิมกับทาจีวิธีสามวยได้เหมือนตรมเต้าให้ก็ลองเมาส์เนี่ยอยู่ใบแตงจะปลาวิธีสาหัสปลาระบายกินโจงไม่ในทางระบายกินโจงนั้นคือเนี่ยได้เปรียบเทียบมนเกย์คือโลกมาเกวี่ยนนั่งได้กวาดบ้านตัวเซนขนมสับเผาเมื่อหาตัวเดอะปรินซ์แต่ปรินซ์นั่งเจียมปีกาของวงรอดนั้นกวาดทาเนี่ยดักน้อมไปคลาเต้าแต่
ແລະຕະດອກໂກດາວປັດກອດຫນ່ວຍແລະແລະລົກມີມຕຶງນະທີ່ຄົງປູ້ນະໂດຍຊິສຸກຣາດໂດຍຊິພເລໂຕໃຫ້ນັ້ນກໍປາບທໍາໃດກໍປາບທາເມດດັກນ້ອມຄືຊິມະນຸດແລະກໍມີທຸສະປິດທໍເມດາຊິຟິໂລໂຊຟີຄິງໃນນີ້ຖ້າຊິ ជាស្ដេចអ្នកប្រាជ្ញហើយយល់អំពីគោលនៃការដឹកនាំមិនមែនដឹកនាំនឹងគឺយើងសំដៅទៅលើបុគ្គលទេខ្ញុំមិនទីហោះមួយទៀតអំពីភាពជាអ្នកដឹកនាំបែបអាមេរិកាំងភាពជាអ្នកដឹកនាំបែបអាមេរិកាំងគេមិនតោងមកខ្ជាប់ទៅនឹងបុគ្គលទេគេអានឹងតោងខ្ជាប់នឹងបុគ្គលរឿងនយោបាយគេបង្កើតលទ្ធិមួយគេហៅថាលទ្ធិសេរីវិជាធិបតេយ្យអញ្ចឹងលទ្ធិវិជាសេរីធិបតេយ្យហ្នឹងគេមិនបានលើកតម្កើងបុគ្គលណាមួយទេអានឹងគឺវា
chẳng bàn chi nơi xã hội làm rích ca thôi như bài ở trên tay vì miền ca điểm nào chiêm kế để xa tập quát tăng vừa cho ba hàng pi à cần sắp đừng mua có pi cô cũng đặt vào trên tay này bao con lô bị tu lô xã hội làm ra bây giờ bao mai với tam cũng như thằng kệ mới phía trước án cứ ao tiền thì lưu thà biết là vô bãi con này
មកវិញព្រៀមមកនយោបាយគឺនយោបោហើយហេតុអ្វីបានជាផ្នែកគំនិតជាប្រកខ្មែរហ្នឹងតែងតែលើកអញ្ចឹងទៅវិញខ្ញុំគិតថាការលើកឡើងរបស់គាត់ប្រើការចំណាំការគាត់សម្គាល់របស់គាត់អ្វីដែលអ្នកទាំងអស់នោះមកដាក់ផ្លាកថាអ្នកនយោបាយហើយសូមសេចក្តីគ្រប់គ្រងពីប្រជាពលរដ្ឋហើយសន្យាជាមួយជាពីជាបីក្នុងកម្មវិធីនយោបាយរបស់គាត់នៅពេលដែលពួកគាត់បាន សិទ្ធិសេរីភាពពីបានអំណាចពីប្រជាពលរដ្ឋបានការទេសិទ្ធិពីប្រជាពលរដ្ឋមកគឺគាត់អត់បានឆ្លើយតបនៅអ្វីដែលគាត់បានសន្យាទេអញ្ចឹងកន្លែងនឹងហើយដែលចំចង់យល់ថាចិត្តជាទេពតមកជាទេវតាពេលដែលអ្វីដែលគាត់និយាយគឺល្អចំណុចអ្វីដែលគាត់សន្យាគឺល្អល្អទាំងអស់ត្រឹមត្រូវទាំងអស់គាត់លើកយកពាក្យពេចន៍ណាដែលល្អល្អស្អាងទឹកចិត្តលើកទឹកចិត្តពាក្យដែលគាត់ផ្ដល់សេចក្តីទុកចិត្តស្វែងសង្ឃឹមមែនតើប៉ុន្តែនៅពេល
ហើយថាអ្នកនយោបាយនឹងមានន័យថាអ្នកដែលស្គាល់ប្រភពបញ្ហាជាតិច្បាស់ហើយក៏ស្គាល់របៀបដោះស្រាយបញ្ហាជាតិច្បាស់ដែរហើយប្រជាពលរដ្ឋលើកឡើងនេះគាត់លើកឡើងដើម្បីចោទប្រកាន់អ្នកនយោបាយទាំងអស់នោះតាមពិតគាត់ខ្លួនគាត់ទេកំហុសរបស់ប្រជាពលរដ្ឋខ្លួនឯងដែលគាត់អត់ចេះមើលថាតើអ្នកណាជាអ្នកនយោបាយពិតប្រាកដហើយអ្នកណាដែលមានលក្ខណៈសម្បត្តិជាអ្នកនយោបាយពិតប្រាកដ ยิ่งเมื่ออะไรยิ่งส้มเลือกหมอกยิ่งส้มเลือกหายยิ่งส้มไปเจาะตะกันไปจีบรอดกี่ทางยื้อกลมเลือกชุมพักนี่ปะนู่ยิ่งเติร์ดเลือกนองเนียมยิ่งจีบจีบรอดขมายยิ่งเติร์ดเลือกปีผัวเก๋เก๋มาดักพระท้าเก๋กระนาปะออกมาท่ากระนาปะจวงกันเป็นได้ท่าเก๋หายจวงกระนาปะอะไรพี่กระนาปะสมบูรณ์นำไปจีบไตก็บานดักพระมุ้ยท่ากระนาปะสมบูรณ์นำไปจีบไตหายก็บานเติร์ดอ่างพระไปจีบรอดท่ากำนัดประพบไปหาจีบท่า มอปีอำนาจกับมอปดอมตื่นเลือดแต่บุกโกลไปเนี่ยจังกรุบแต่งหรือโกลหรือแก้วในปัญหาจิตแต่อ๋อคือมันดามอปีอำนาจกับมอปดอมยังสู้ท่าตาไปจีบปรดได้ที่มันชาชนะแล้วมีบานยกเอาไว้เด็กกอดยกแต่อ่างในครองสังคมนั้นท่าตากาอ่างบอกว่าทั้งอย่างน่ะยื่นเถิดแต่โยกประเทศบอลมอจีเจคเนี่ยดามใบมุนเป้ได้ยื่นเตะสักแต่การกระดาปนาโมย อันนี้ยังมีสักหนึ่งยี่มันเป็นตัวบริหารเกี่ยวกับมันตัวประตูปะอับเองขนมเนียมยังจีบจีบรอดยังมีสักหนึ่งขนมกาจกเอาไว้ในขณะปั่นในมือมวยโยตัวพี่พูดอย่างนั้นท่านเนี่ยเนี่ยนโยบายคือจีเนี่ยได้สกอร์ปะพบปัญหาจิตหายนึ่งดังปีรีบเป็นดอสไลปัญหาจิตเจ้ากวาดกอดหมอบอกหางเนี่ยก็ท้าปัญหาจิตหรือไกลในปัญหาจิตอ๋อคือมอปีอำนาจกับบอบดอมสุดตะการสนทานบอกว่านั่งกับนัดปะพบปัญหาเต๋อเต้ไรอัด อันนั้นได้คิมจองไปเชียร์ไรอ่ะยังให้เบอร์เส้นจีการกับนัดประพบปัญหาเขาระเบียบดอสไลนั่งกับเขาได้ยังมันได้ไปจีปรอดเตรมือด้วยจีกระดาปะกระดาปะส่งครูชิดกี่บ้านกับนัดประพบปัญหาชิดทำไมกี่ท้าปัญหาชิดมอปีเมย์ดังน้อมยังกับนัดสไลบอกเก้ดามใบดอสไลปัญหาแต่อ้อได้ไปจีปรอดกับปงจูปฏิเสธทั้งไงเนี่ยได้กับปงแต่ฟิตเนียกับปงแต่รถเจ้าสกตุฟื้นการสกเพียวกับปงแต่โอนใจปีจีพิบรุนในสกเพียบ กูไปยังเนี่ยทำเอาปีไม่ดังน้อมยังดังน้อยใส่ก็ถึงไหมพัดโดไม่ดังน้อมพัดโดไม่ดังน้อมเต้เอาไปไว้ดังน้อยภาษาดังใส่ใจเนี่ยเราเราเกจิสโลแกนท่าโดหรือมันโดพอเฮ้ยยังมันเม้นท่ากาอ่างบอกเกดึงเกมิสต์อ่างไปไปจีบรอดกูมิสต์ปิจารณาเอาไว้ได้แก่อ่างได้ท่าตาการนู้นเตยดึกเขาดำใบกับเอายืงเจตจาวขี้เนี่ยเราเปย์ได้ยืงประกอบเสด็จเกี่ยหายยืงทั้ง ขณะปะอ่อนนั้นหรือบองสำหรับลูกกระสุนท่าปีจีบรอดท่านเนี่ยอยู่บ่ายคลายจีเนี่ยอยู่เบาปั้นใต้สู้พิศานั่งตาเนี่ยนาเขาทิศเปิดคือปีจีบรอดคนไหนจีเนี่ยเขาหาปีจีบรอดคนไหนแต่เจ้าประกันเนี่ยอยู่บ่ายนู่นเดียดนั่นได้เนี่ยอยู่บ่ายดับพลานั่งนะเจ้ามันยังกระทาหรือแต่อ่อนนี่แต่ใบกัดมันกัดหรือคนลุบบำบัดเจ้าวัปปะทอเจ้าประกันคนนี้วัปปะทอหรืออ่างคนนี้ยืงนงนิ่มจีปีจีบรอดได้รู้นักนงระบอบปีจีถับไตได้เซ็ต ได้ฉบับดมเรื่อยเอาไปจีบรอดตัวตู้เขาเติร์นโดยจูบวิสนาปฏิจิตปีจีบรอดเติร์นแต่สวัยยุลไอฉบับอัมพีเอาไว้ให้เนี่ยอยู่บ่ายหายเติร์นสกอไอฉบับอัมพีโรบิบในเนี่ยอยู่บ่ายแต่อนุเมาสัญญาเมากับนัดประพบปัญหาชีวิตฉบับยังมันยังกระทาสักทั้งไอวิจิปัญหาจอดทบนั่งนั่งจีปัญหาไม่ได้ยังรึกกลุ่นในปัญหาชีวิตจีบดักดีใบได้ยังแต่เยอะยังให้บ้านยังกระทาดามใบเอาไอปัญหาอันนี้เวียลบบำบัดเจงปีกาเกตตั้งกูขบานนั่งจัดระบอบไปจีบรอดลูตราแต่ไ
hay dừng do bấy đứng do tới cổng phe này do từ priết thiếp này do từ bị phe xia này tam cướp cướp ti lại là bom ôn nới bom ôn do à rưỡi hoa nước từ chết tam bấy nó tụm nứt để minh sốc cần tập thiệp bấy nó bom ôn đừng khơi cả phật thành nè na chỉ nè phật à mà nè được group pet nè group pet về đập chia ba nè chừng nứ group pet muối ôn nó khăn nè chừng group pet hàng bè đồng khi nhóm cùng chừng group pet bè đồng bom cái chừng group pet bè đồng bộ đạp phá sa group pet group pet bè đồng được kia bè nè chừng ngư máu có mình đang tham mùi ná, mình chụp nhìn bất bất có thế. Nhưng có tựa cái, có xua kế của cái thà cả bằng. Nhưng mình có xa lạ bóng ấy, có xa lạ bóng ấy, có xa lạ bóng tờ thư tiêm tuật bánh hà dụng ngư có chụp mùi đang không mân đại để dụ bò bè đang dạy máu. Nhưng dụ cầm đất dụ bò độc tơ đạng bánh dụ mò thư cả bệnh thiệp. Hảo dương bệnh thiệp nà cả đại dụ vầy dụ miền. Chẳng dụ ai đăng khá là, và tòa máu dụ ai xa lạ bóng. Xoay rộng bộ cô nà đại kịp lọc xa lạ bóng. Chụp mùi cụ bè mùi mùi nâng. Đảm bây dụ là tập hồn máu dương thư sẽ đầy bệnh thiệp hay dương thư sẽ đầy xa mạch chồng khỏi. Thà táo cụ bè mùi nà đại chỉ cụ bè chụm liên khá mê đồ bất bất cái này cái này cứ thay dương môn để dương thưa sẽ đây sầm bài chơi hơn nhận vô bài đấy dương thưa mấy bạn đang thạc còn chỉ nhận vô bài bất đại miên sầm bài phía bất máu score tập hợp bài nhà chiết cho bác nâng rồi biết đo sai bài nhà chiết chương dương thầy đang thay à lấy tộc mưu đấy dương dương ngầm nói đấy thay tập hợp bài nhà chiết cứ miên bay chấm này mấy này bóng bay chấm này tí mũi cứ bị chia bỏ ở score miên được nòm nhưng bàn thêm thiên bọc hàng đá mày bờ bông phong trong đăng châu từ trong cam sai than này cầm thì mày bột tới dương khơi nhờ thà ta ấy tới hai thà mì đồng nòm nọ ta bật thế ta cái lại nước việt tây thế thà ta bộ phục bay nhà chiếc mau bị bay chấm nói nữa chấm nói tí mũi cứ mau bị phải chi bora score mì đồng nòm chấm nói tí pí phải chi bora score hôm nay hai dương thà thiên bọt thà phải chạy đấy mà phải chi bora score hôm nay dương từ châu được đạp được nông cầm thì đấy dương đằng à hai chấm nói tí bay cứ phải chi bora score nẹn nhiều bài score nẹn nhiều bài nước lan nam nẹn nhiều bài để dương từ chơi kia hai nước mày này bỏ chẳng hai ban nhầm cơ thà phục hộp bánh hà chiết cầm thì bỏ dưỡng ban lực bay chân lại thả máu bị bay chân lại nâng ban chỉ miến bỏng co ở miến bánh hà thẻ ớt được nó dùng cùng nâng hai bởi dưỡng dọc bay chân lại tới chó chú môi nâng ca cầm nốt cả nạ bạ môi môi đại dưỡng cơ thà nạ bạ ngon nâng sắp tài chỉ nẹ nạ bạ môi đá bỏng cả lại đàm bay mỏ đặt luôn đọt xe ấy bánh hà chiết chứng dưỡng xuống ta có cầm nốt bánh hà chẳng mày bánh hà con thầy ớt bởi bánh hà nâng cầm nốt mình tới thế cứ bên này ta phụ quát cứ hỏi mình mấy chỉ nhận bớt tê mình mấy chỉ cù bẹt bớt tê chắc là vậy để cầm thi tộc mưu thay ní mình mấy chỉ ca cắt tô mình mấy chỉ ca chọc và can thế phần tái miên sức rơi vô ở vậy để chỉ ca bớt đã chun với chỉ phổ rốt làm bây giờ thua ca phò phim thiệp hai đánh đau vì phía xa nè ta ta cầm nứt na mũi đai chỉ cầm nứt trái cả na dương vô cầm nứt trái vô ta ăn ở vót vì nó bây giờ miên chụm lại mũi cứ đọt sai bằng hà bàn bạn nói bây giờ là dương vô cầm nứt mũi đai mình trầm trái vô mà ta đo sẽ ấy vì mình ta đo sẽ ấy thế à cầm nứt mình trầm trái lúc việc bằng cách chỉ tay hà thành tiền nè đôi sọc khá như thế nhá để chúng tôi khẳng đại bông tha nhận vô bái khai chi nhận vô bảo mẹ mình có đặt luôn tham mà chui đo sẽ ấy bị chia rốt bàn tay là bị cầm máu và mau bằng cách tay hà mẹ này tăng bị chạm cái bay máu đau bằng hết bằng cách tay hà là hốt bị chia rốt tăng vì chúng nó cái bay mà đo lấy đi cứ tha tay hà càng thuê đỏ bởi vậy bị chúng tôi đây clip ấy càng การเฉินน่ะหากบริเวณปีชีพเพียบไว้ก็เมื่อแต่รูปเพียบไปมีหน้าโตมีล้านปัตย์ขังขนองจุเปะลอยรอดสังคมลอยไอกระจุนสังคมหลายยี่เฮ้ยหากชีพเพียบมันเนี้ยมันเนี้ยมันรู้สงสัยคอควายเพลียคลายอย่างไรนึงมันเบิกเข็มปริบเทียบปีจัดผมบุญไม่จัดผมบุญสังรอดสังเพย์ก็เงี้ยแต่บังมีตัดมีไตรมีเปรย์มีอ๋อสมบูรณ์มันมีลอยจังแม้ปัตย์หัวปัตย์เพย์ได้รู้หน้าเพย์อะไรนี่นะเราเมื่อไงเราติงมาหอบละออดบานหอบไปเนี่ยแต่นี่มีกำลังจิตวิพิบจิมตุเตอร์นะไอ้เจ้ามาจึงเกิดท่าสับไทยนี้ขย่มเมื่อเตยปจิปรอดปจิกอดกอดท่าสังเงสังเงาอีกอดอันน้อยทอมสำหรับชีวิตประกอบนะกอดมันดังท่าเราเนี่ยน่าจีแนนโยบายเปิดดำใบจุยกอดปัญจัยทั้งไงนี้กรรมที่ตกมู้จึงบานดักจัดดักกายท่าเลือกยกแต่อ่อนนึงยกมาถือบอดมังหันปจิปรอดได้ท่าพอพบปัญหาชีคือมีใบจุ่มหน่อยใบจุ่มนั้นสำคัญนะบางคนลงสารสารใช่ไหมลงวิตุทัตตาพระชีพรนั่งกูมือเนี่ยนโยบายแบบหน้าดำไปกับออยล์กับออยล์จะล้ำจับหรือจะล้ำยันเต้จะจำแต่เนี่ยนโยบายพูดพอกับเขาไว้ได้พิจิมคอมสัญญาบุญกับบัญชีน้อยดอกกล่าวเต้กับบัญชีน้อยแต่ตัวบานหน่อยให้บัพพิจไว้ได้จีการสัญญาจีพูดพิจิพระเจ้าทัตตาพิจิพระกูมือเนี่ยนโยบายแบบหน้าดำไปเอาดังไปจอมเนี่ยโยบายปิดก่อนบ่เอาคนตั้มปัตตาบะยังเมื่อสถานเพียบจุนเงือบอกขมายนั่นคือ
ចូលដល់ជំងឺមួយហៅថាចិត្តចូលដល់ជំងឺមហារីកនេះមានន័យថាមិនមានន័យថាពិបាកនឹងព្យាបាលក៏ប៉ុន្តែសពថ្ងៃនេះគ្រូពេទ្យដែលជំនាញខាងដែរព្យាបាលមហារីកហ្នឹងក៏មានដែរមិនអត់ទេប៉ុន្តែថាតើយើងចេះរកគ្រូពេទ្យឬអត់អញ្ចឹងអាហ្នឹងជារឿងមួយដែលយើងត្រូវតែគិតគូរសពថ្ងៃនេះប្រទេសកម្ពុជាយើងឃើញថាមិនត្រឹមតែមានជំងឺបេះដូងទេមានន័យថាបេះដូងគាត់ហ្នឹងគេថាខ្ទេចខ្ទាំមិនមែនថា broken heart บ่าโรคกันหาดนั่นมีในทําไมมีในทําเบดงว่าគាត់นั่นคือថាខ្ទេចខ្ទាំដោយសារតែអ្នកនយោបាយនឹងតែម្ដងមិនមែនខ្ទេចខ្ទាំដោយសារតែអ្នកផ្សេងនឹងគឺថាអ្នកនយោបាយនឹងបោកគាត់ម្ដងហើយម្ដងទៀតបោកម្ដងហើយម្ដងទៀតរហូតដល់គាត់នឹងរោខុសរត់ត្រូវមិនឃើញទេមានន័យថាម៉េចមានន័យថាអ្នកនយោបាយដោយដែលលោកសារ៉ាត់លើកឡើងអញ្ចឹងគឺមួយៗគឺតែងតែអួតតែខ្លួនឯងនឹងស្នេហាជាតិតែឡានជាតិហើយចង់ដោះស្រាយបញ្ហានយោបាយ ក៏ប៉ុន្តែយើងសង្កេតមើលកន្លងមកគឺអ្នកនយោបាយមិនត្រឹមតែមិនបានជួយដោះស្រាយបញ្ហាទេបង្កើតគណៈបកនយោបាយមកមួយៗបន្ថែមទៅបញ្ហាដូច្នេះតួនាទីរបស់អ្នកនយោបាយគឺទីមួយគាត់ត្រូវយល់ដឹងអំពីកន្លឹះក្នុងការដោះស្រាយបញ្ហាទី2គាត់មិនធ្វើនយោបាយគឺដើម្បីដោះស្រាយបញ្ហាមិនមែនបន្ថែមបញ្ហាឬក៏បង្កបញ្ហាឡើងឲ្យវាបាក់ឯងពោះបញ្ហានៅក្នុងស្រុកខ្មែរយើងវាច្រើនក្រាស់ក្រានណាស់ទៅហើយបញ្ហាអំពើពុ
ចរន្តណាបញ្ហានឹងទូបីយើងសិក្សាមួយជីវិតក៏អត់អស់ទេពោះជីវិតមនុស្សហ្នឹងវាពោពេញទៅដោយបញ្ហាក៏ប៉ុន្តែមនុស្សដែលអាចដោះស្រាយបញ្ហាបានវាតតែមនុស្សហ្នឹងយល់បញ្ហាហើយបានច្បាស់លាស់ចំពោះអ្នកដែលសួរថាតើយើងមើលយ៉ាងម៉េចទៅចំពោះអ្នកនយោបាយដែលត្រឹមត្រូវហើយនិងអ្នកនយោបាយដែលគាត់មានសមត្ថភាពគ្រប់គ្រាន់ទី1យើងត្រូវមើលទៅលើវិធីកំណត់បញ្ហារបស់គាត់ โดยจะรู้ระดับเด็กหลังจังยมเลิกบีฮังดาวมิ้นคือยังเบอร์ท่าตากำหนดปัญหาปฏิบัติระบบชีวิตนั้นบานตรมเตลได้เลยบานโดยอุติฮอทางคณะปะสุนครูชีตก็เลิกหลังท้าปัญหาบาชีตคือนอตรองท้ามาปีคณะปะที่จุนคำชีตนั้นกังนัยเติบทวนมินการชีวิตจวนสกัดสกันแบบนั้นเติบจำนายคณะปะอลิพีเว้นก่อนโยธาเมาปีรอดนั่งมีอำนาจเตยให้ปีเจียรอดนั่งขี่อำนาจจะได้ใช้เตียนโย อำนาจจะบอรอดนั้นมาเอาไปจะบอรอดมีอำนาจเจ้านั้นคือจอบเหนื่อยเหมือนในทางแต่งปีนั้นมีบัลลังก์นี้มีต่อจากเพียบจังเต้าขมีนาจวนในนายบาดเนี่ยโยบายคลาสเทียดก่อนโยธาปัญหาประเทศชีวิตขมายนั้นคือทำเอาปีเพียบไกลกรอจังเมื่อก่อนประกาศหน้าปะมอหาหน้าปะขมายจบกรออย่างเมาเหมือนในทางก่อนประชันเพียบไกลกรออย่างโดยก่อนประกาศประเทศกันเต้ไม่สบายสบายอย่างนั้นนะมาให้หน้าปะซีจริงเต้าก็ทำเอาปีขมายนั้นมันจะรวมเพื่อก่อนประกาศหน้าปะมอหาใบรวมเหนื่อยเต้าเนี่
ពួរគណៈបកខ្លះគាត់មើលឃើញផលនឹងថាជាហេតុបាទប៉ុន្តែហេតុទឹកទៅកោះគាត់មើលឃើញដោយឧទាហរណ៍ថាខ្ញុំឧទាហរណ៍ថាភាពក្រីក្រភាពក្រីក្ររួមមួយក៏ភាពល្ងងខ្លៅរួមមួយក៏អំពើផ្ដាច់ការរួមមួយក៏ការជាជាន់គាត់ស្គាល់យើងថាមកពីមេដឹកនាំយើងថាក្រីក្រហ្នឹងគឺថាមកពីមកពីមនុស្សខ្ជិលឃើញទេបាទអាហ្នឹងវាគ្រាន់តែជាផលដែលការចេញមកពីហេតុទេប៉ុន្តែយើងយកឲ្យផលហ្នឹងយកមកគឺថាហ្នឹងគឺជាហេតុនេះគ
មានតកាបណ្ដោះបញ្ញានេះដល់មនុស្សនឹងគាត់មានបញ្ញាដើម្បីចាក់ឆ្លុះទៅរកបញ្ហាបន្តគាត់ទើបអាចដោះស្រាយបញ្ហាជាតិបានអញ្ចឹងខ្ញុំគិតថាទី1គឺយើងត្រូវមើលថាតើអ្នកនយោបាយនឹងគាត់កំណត់បញ្ហានឹងត្រឹមត្រូវដែរទេទី2យើងមើលថាតើនៅពេលដែលគាត់ចេះគាត់កំណត់អំពីបញ្ហាបានហើយនេះតើគាត់មានលទ្ធភាពគ្រប់គ្រាន់មានបញ្ញាគ្រប់គ្រាន់នៅក្នុងការរកដំណោះស្រាយជូនជាតិដែរឬទេអញ្ចឹងយើងត្រូវមើលវិធីក្នុ
ហើយរូបមន្តក្នុងការដោះស្រាយវាខុសហើយបើដូចទីហោះតែយើងធ្វើចំណោតមួយមុនដែលយើងធ្វើចំណោតនឹងត្រូវបានរហូតដល់ទាញសន្និដ្ឋានថាចម្លើយត្រូវបើប៉ុន្មានណាយើងទីមួយយើងត្រូវតែអានចោតនឹងឲ្យយល់សិនមានន័យថាតើគេសួររកអីបញ្ហាបន្តគាត់នឹងនិយាយគេទី2យើងត្រូវតែចេះរូបមន្តក្នុងការដោះស្រាយទៀតដូចទីថាអិចបូកអ៊ីក្រិចស្មើអីគេយើងត្រូវតែមានសមីការយល់ច្បាស់ពូ ការបង្កើតរូបមន្តមួយសម្រាប់ស្រោចស្រង់ជាតិមិនមែនកើតឡើងអំពីទស្សនៈដែលរវល់រីករាយបានទេមិនមែនជាគ្រាន់តែអ្នកខ្លះគាត់នៅអាមេរិកអ្នកខ្លះគាត់នៅប្រទេសខាងក្រៅហើយគាត់សមាយល់សពថាប្រទេសកម្ពុជាទូដោះស្រាយបែបនេះអ្នកខ្លះទៀត
ແລະមានការហៅថាទស្សនវិស័យអញ្ចឹងជំនួយទី3ខ្ញុំចង់និយាយថាបន្ទាប់អំពីយើងមានការកំណត់បញ្ហាត្រឹមត្រូវយើងបង្កើតនៅរូបមន្តនិងដំណោះស្រាយច្បាស់លាស់ហើយយើងត្រូវតែរកវិធីយ៉ាងម៉េចអន្តងចិត្តប្រជាពលរដ្ឋហ្នឹងឲ្យគាត់មានការចូលរួមធ្វើជាមួយយើងពោះរឿងបញ្ហានយោបាយនេះយើងមិនអាចធ្វើតែឯងបាននេះយើងត្រូវតែឲ្យប្រជាពលរដ្ឋគាត់ចូលហើយគាត់ចូលរួមទាំងអស់គ្នាទៀតបាទហើយមួយទៀតខ្ញុំសូមបន្ថែមតិច
ហើយយើងមានការយល់ច្រឡំពាក្យថាទស្សនវិស័យហ្នឹងដោយគេយល់ឃើញថាពាក្យថាទស្សនវិស័យហ្នឹងមានន័យថាគឺជាអ្នកដែលអាចមើលឃើញទៅថ្ងៃអនាគតវែងឆ្ងាយហើយដែលមនុស្សទូទៅមើលមិនឃើញតាមពិតទស្សនវិស័យវាមានន័យថាគឺជាអ្វីដែលយើងមើលឃើញនៅក្នុងអតីតនៅក្នុងបច្ចុប្បន្នហើយនឹងឃើញនៅក្នុងថ្ងៃអនាគតមិនមែនគ្រាន់តែថា យើងយល់ឃើញតែថ្ងៃអនាគតហ្នឹងគេហៅថាទស្សនវិស័យអ្នកដែលមានទស្សនវិស័យគឺជាអ្នកដែលយល់នៅអតីតមានន័យថាអញ្ចឹងគាត់ស្គាល់បញ្ហារបស់ជាតិហ្នឹងថាវាប្រភពបញ្ហាហ្នឹងកើតមកពីអីកើតមកពីអីហើយដើម្បីនឹងដោះស្រាយបញ្ហាហ្នឹងបានតែយើងត្រូវធ្វើដូចម្តេចទី2គាត់យល់ច្បាស់ថាតើសពថ្ងៃនេះគឺបញ្ហាហ្នឹងវាវិវត្តដល់ណាហើយវាវិវត្តដល់ណាហើយហើយនៅពេលដែលគាត់យល់ពីអតីតយល់ពីបច្ចុប្បន្ននឹងច្បាស់លាស
máu quạt khơi mây máu quạt khơi cô loan quạt khơi lên bờ tàu thấy mây đang miên xò bọ thiết chẳng bờ sân chỉ quạt mình ban đang ở nắng thế quạt mình ai tu thì ban tháng đừng mây đang đừng tàu liền này chẳng nập tới đây là nẹt mình đúng mình nẹt để quạt ai tu thì ban tham mây đang đừng liếm toàn là quạt mờ tới sân tháng làm phim đang bị tổng đốn quạt đừng cho ba hải khá nó khai và xa thiệt bà chẳng việc cho cao sập về rồi hay để mây đang đừng ai liền phân tái tu bây giờ mây cái đau test nào sai bằng mình đúng việc tai chuẩn bị cầm họ để sai đời xa tái ca vô bỏ mình nước về làm miền cầm đặt vì mình miền chỉ sao phải nhu nhiên này bàn tay tôi bây chỉ dùng mấy cái đó vì đầm rêu ao nhận đặt nón rồi mua cỏ ở phía chiều vợt tặng ở khnì nắng dương hà tặng nhận đặt nón cho bố à cái này qua chi nhận đại đầm nang phía chiều vợt các bàn tay đôi dương mang theo dùng liệu chui nắng bây giờ thì bị đặt nón nó không tin nít cứ cảm thấy dương cứ dương ao thì dùng này trở lên nhận đặt nón không bị kề đời xa tái cả lo máu để dùng mang dùng liệu chui tha dương chỉ tu tới kỳ ao thì dùng này từ lâu mới đặt nón tâm đau từ lâu mình nút chỉ nhận đặt nón từ tháng ban chỉ đặt nón bật tê chỉ nhận đặt nón chỉ bị được phun mùi hiện tại phân tách xâm nhập luôn dương sau xu như thế mới đặt nón to tái quạt nâng biên ở nhà mình này thà quạt và cam cho ở nhà nó cứ chỉ mới đặt nón phân tách mình tâm đau từ lâu bột quê được còn mình đâu nào mùi rồi tiêu hoa thà không bột bột tasna rồi mùi còn không cà cụp krong chỉ mũi để khai những dương quạt tu sửa gì thôi hay để tu sửa gì thôi nít cứ chỉ thoa muối đại bồ chía chỉ xem bà thầy mang tiền bớt là lục bàn phơi mới chụp chơi vậy và đặt sau mà hà rí có thơm mới chụp chơi vậy chẳng chẳng nào mấy cứ dân bậc cao chọn những thai chia mây đặng mỏng chẳng nhom xong rồi bọn bánh tha chấm pu này nhổ bái cứ chạm bái tao tại miền cà cầm nạp tình hà bàn cho bàn lúa bà sơn chỉ cầm nạp tình hà nâng tréo được lục đạt thai chẳng bà sơn chỉ quát con là nho nho làm tru này chúng ca thấp quát con là pay hot ấy chẳng á có bàn tay từ chụp pê đã tìm đến cái thảo quát đang đâu bài đầu chẳng bài ngay trên slap này chẳng bờ sân chỉ mình bị nhạp chia ba thế người slap chẳng cái bẩm pay quạt tập đây cái bẩm pay quát đi mình kho ở với những pi sát thanh là phi bị chia bớt thoát ngay những thế tập đây đại lương tại tôn yun tại tôn phi quay cào chẳng nhận chụp bái tập đây được quát ở squat chỉ mát quát bẩm pay còn pay chia bớt khăn hay đầm bay ở bên trái cầm hắn đầm bay áo chia bớt nó chưa được quát mình tao chia bài mười quạt tập đây tập chia bài mười quạt chia bài mình chia bài quạt còn là nhọ bài đồng thế để xa còn thời ca nghe hát nữa té quạt chậm nay lời ở lời hái xuống mình xuống quạt ai đang sập rồi tiệt. Giang Nam mới dùng từ thiên nghi nghĩ đại kim châu khởi thanh ấy chỉ riêng ngôi đền minh sập và cháu sập đạp dương bị cha nàng bà. Thank you.
ខ្មែរប៉ោះជាទីគោរពរាប់អានកម្មវិធីខ្សែរយៈពេល 1 ម៉ោងបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំជាមេមីកនិងសហការីនៃវិទ្យុខ្មែរប៉ោះសូមប្រសិទ្ធពរជ័យសិរីមង្គលជូនដល់ប្រិយមិត្តអ្នកស្ដាប់ឲ្យជួបតែសំណាងល្អសុខភាពបវរប្រសើរនិងជោគជ័យនៅរាល់គ្រប់ភារកិច្ចការងារសូមអរគុណ